ខ្ញុំបានមកដល់មួយកន្លែងទៀតនៅលើកោះស្ដាច់គឺ Linda Resort ដែលនេះខ្ញុំអត់ទាន់បានបង្ហាញបងប្អូនទាំងអស់គ្នាពីវីដេអូមុនហើយនៅកន្លែងនេះហើយនៅមានកន្លែងមួយទៀតគឺ resort មួយដែរដែលនេះខ្ញុំអត់ទាន់បានបង្ហាញបងប្អូនទាំងអស់គ្នានៅមាត់ឆ្នេរដូចគ្នាគឺឆ្នេរដូងអញ្ចឹងនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីកន្លែងនេះដើម្បីចែកជូនបងប្អូនទស្សនាហើយក៏ចង់បង្ហាញបងប្អូនទាំងអស់គ្នាពេលដែលមកលេងកោះស្ដាច់មានកន្លែងណាមកលេងខ្លះហើយកន្លែងណាដែលបងប្អូនពេញចិត្តស្រឡាញ់អាចមកផ្ទាល់បានចាហើយឥឡូវនេះខ្ញុំបានមកដល់resort Linda ហើយទៅចង់ដល់បងប្អូនទាំងអស់គ្នាចូលទៅមើលខាងក្នុងមាត់ឆ្នេរហើយនៅខាងក្នុងមានអីខ្លះនៅលើកោះស្ដាច់នេះគឺមានកន្លែងកំសាន្តច្រើនដូចជា resort អីក៏មានច្រើនដែរអញ្ចឹងតាមចំណង់ចំណូលចិត្តបងប្អូនទាំងអស់គ្នាចង់ទៅលេងកន្លែងណាគឺអាចមកលេងបានចាហើយកន្លែងនេះលក្ខណៈថាស្ងប់ស្ងាត់ល្អរ៉ូមែនទិកសម្រាប់បងប្អូនមកលក្ខណៈគ្រួសារឬក៏មកលក្ខណៈសង្សារប្តីប្រពន្ធអីគឺយើងអាចមកលេងនៅកោះស្ដាច់នេះចាអូពេលយើងចូលលេងម្នាក់$1បងចាចូលមកម្នាក់បើឲ្យគូកាមកឡោអូចាសម្រាប់ចូលមកលេងកន្លែង resort នេះចេះបងប្អូនរៀងប្លែកតិចដោយសារកន្លែងគាត់ត្រូវយកម្នាក់$1ប៉ុន្តែ free កូកាមួយអញ្ចឹងចូលលេងនៅកន្លែង resort គាត់បានពេលដែលយើងដើរចូលមកដល់ resort នេះគឺមានអាងហែលទឹកសម្រាប់ហែលទឹកបងប្អូនដែលគាត់មកស្នាក់នៅទីនេះតែខ្ញុំមិនដឹងតម្លៃបងប្អូនខ្ញុំមិនបានសួរគាត់ប្រហែលជាអាចនឹងរៀងថ្លៃបន្តិចដោយសារកន្លែងគាត់ជាកន្លែងបោះប្រាងគាត់អ្នកកាន់កាប់កន្លែងហ្នឹងណាហើយសម្រាប់បងប្អូនដែលចូលចិត្តលក្ខណៈថាស្រស់ស្រាយស្ងប់ស្ងាត់ខ្យល់អាកាសបរិសុទ្ធមកលក្ខណៈប្តីប្រពន្ធសង្សារឬក៏អ្នកដែលគាត់ទៅតែរៀបការហើយគឺអាចមកទីនេះបានហើយនៅខាងមុខនេះខ្ញុំគឺជាសមុទ្រនៅឆ្វេងដៃនេះខ្ញុំមានឆ្នេរមានស្ពានដែលយើងដើរថតលេងបានសម្រាប់ពីការងារមួយឆ្នាំអីយើងអាចមកលេងម្ដងពីរដងមកយប់ពីយប់អីគឺយើងមកបែបនេះធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយបាត់នៅការតានតឹងការងារអញ្ចឹងណាបងប្អូនអូយមើលសមុទ្រស្អាតណាបងប្អូនចានៅនោះមានស្ពានឆ្លងទៅកោះមួយទៀតបងតែប្រហែលជាកោះផ្សេងទៀតកោះហ្នឹងកោះតតឹងកោះហ្នឹងសំបីតាអ្នកនៅហ្នឹងជិះចិត្តគេឲ្យជិះឯងផ្លែគេមិញបងនិយាយពីផ្លែវិញឡើងឆ្ញេះហ្មងណាបងប្អូននោះទេវារៀងក្រហមចានេះវាខ្ចីចឹងមិនបងរសជាតិជូរចាជូរអែមមិនក្លិនវារៀងប្រហើរមិនចឹងណាចារៀងដូចស្ពឺឯងបងក្លិនស្តៀងតិចចាំបងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងចេញពីឆ្នេរ resort អំបញ្ញមិញឥឡូវយើងមកដល់ឆ្នេរកោះស្ដាច់ resort ហើយកន្លែងនេះគឺជាកន្លែងដែលយើងមាន resort សម្រាប់បងប្អូនជួលនៅគេងយប់នៅមាត់ឆ្នេរហើយក្នុង resort នេះថ្លៃត្រង់ថាគាត់ធ្វើពីអាស័យប៉ុន្តែពីខាងក្នុងគឺដូចជាតង់មួយប៉ុន្តែតង់លក្ខណៈថាតង់ស្អាតណាបងប្អូនហើយមានពុកមានអីគេងនៅក្នុងហ្នឹងចាអញ្ចឹងនេះខ្ញុំចង់នាំបងប្អូនទាំងអស់គ្នាទៅទស្សនានៅខាងក្នុងចាដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងគឺសម្រាប់កោះស្ដាច់មួយមាន resort ច្រើនព័ទ្ធនៅជុំវិញកោះនឹងតែម្ដងចាមាន resort ផ្សេងគ្នាហើយការរៀបចំដូចខ្មែរដូចអឺរ៉ុបមានការរៀបចំខុសគ្នាដែរអញ្ចឹងគឺតាមចំណង់ចំណូលចិត្តបងប្អូនទាំងអស់គ្នាបងប្អូនខ្លះក៏ចង់គេងតែសំណាក់នៅលើទឹកបងប្អូនខ្លះក៏ចង់គេងនៅមាត់ឆ្នេរដែលមានresort មានរៀបទៅតាមបងប្អូនស្រឡាញ់ចាសម្រាប់បងប្អូនដែលចូលចិត្តបែបលក្ខណៈគ្រួសារឬក៏មានបងប្អូនមិត្តភ័ក្តិមកលេងកន្លែងឆ្នេរនេះរៀងធំគឺមកកន្លែងនេះគឺតង់ធំបែបនេះគេមានបន្ទប់ទឹកខាងក្នុងហើយគេមានតង់បែបនេះយើងគេងទៅភ្លឺថ្លាយើងមើលទៅមាត់ឆ្នេរមាត់សមុទ្រចាស្រស់ស្រាយរ៉ូមែនទិកមែនទែនសម្រាប់បងប្អូនដែលចូលចិត្តរស់នៅដើរលេងបែបនេះចាប៉ុន្តែខ្ញុំមិនដឹងថាមកយប់ម៉ាននេះបងប្អូនខ្ញុំមិនហ៊ានសួរគេគ្រាន់តែខ្ញុំមកចែករំលែកសម្រាប់បងប្អូនដែលចង់មកលេងកោះស្ដាច់ចាចឹងកោះស្ដាច់មួយនេះនៅមានកន្លែងលេងជាច្រើនទៀតដែលនេះខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាពីវីដេអូទី1ទី2ឥឡូវនេះជាវីដេអូទី3ហើយបន្ទាប់ពីនេះខ្ញុំចេញពីកោះស្ដាច់ទៅនេះខ្ញុំមិនដឹងថាបានទៅបង្ហាញឆ្នេរមួយណាចែកជូនបងប្អូនទៀតទេស្រ័យទៅតាមពេលវេលាខ្លាចល្ងាចជ្រុលចឹងណាដោយសារខ្ញុំហើយលោកពូហើយបងប្រុសបានកំងគ្រឿងសមុទ្រដើម្បីទៅអាំង barbecue នៅកន្លែងនេះខ្ញុំគេងនៅលើសមុទ្រចាផ្ទះដែលខ្ញុំស្នាក់នៅហ្នឹងគឺគេធ្វើនៅលើសមុទ្រអញ្ចឹងយើងទៅអាំងហើយអង្គុយលេងនៅទីនោះស្រូបយកខ្យល់អាកាសបរិសុទ្ធហើយថ្ងៃស្អែកនេះខ្ញុំនឹងទៅកោះកុងមួយតង់ទៀតបងប្អូនហើយនេះខ្ញុំនឹងឆ្លៀតធ្វើវីដេអូដើម្បីចែកជូនបងប្អូនទស្សនាមួយតង់ទៀតចាឥឡូវនេះយើងដើរទៅលេងតាមនេះបន្តិចទៀតឲ្យបងប្អូនបានឃើញណាចាពេលដែលយើងមកគេងនៅទីនេះ
យើងមកពេលល្ងាចបងប្អូនព្រោះថាមកពេលល្ងាចយើងមើល sunset នៅទីនេះមានថ្មមានឆ្នេរសម្រាប់យើងងូតទឹកលេងបានបងប្អូននៅមុខនាងខ្ញុំនោះគឺ restaurant បងប្អូនចានាងខ្ញុំមិនដែរមកទេប៉ុន្តែនាងខ្ញុំចង់ដើរលេងមើលផងហើយក៏ចង់ធ្វើវីដេអូចែករំលែកបងប្អូនទាំងអស់គ្នាផងចេញពី restaurant យើងដើរទៅលើស្ពានថតលេងអង្គុយមើល sunset អីចឹងទៅល្ងាចចេះគឺខ្យល់អាកាសមកបរិសុទ្ធហើយត្រជាក់បងប្អូនចាស្រស់ស្រាយមែនតើហ្មងណាថ្ងៃនេះនាងខ្ញុំមកធ្វើវីដេអូអត់មានបាន sponsor ពីខាង resort ណាទេប៉ុន្តែនាងខ្ញុំជាកូនខ្មែរម្នាក់ខ្ញុំចង់ប្រម៉ូទប្រទេសនាងខ្ញុំហើយកន្លែងកំសាន្តដែលស្រស់ស្អាតមានផាសុកភាពអនាម័យរបស់ប្រទេសនាងខ្ញុំចាប្រទេសកម្ពុជាចានាងខ្ញុំធ្វើវីដេអូនេះក៏ចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាដែលចង់ដើរលេងហើយពេលខ្លះចង់មកលេងកោះស្ដេចក៏អត់ទាន់ដឹងថាសម្រាប់កន្លែងណាហើយមានកន្លែងណាដែលលេងខ្លះឬតែកោះស្ដេចអីចឹងណាប៉ុន្តែកោះស្ដេចមួយនេះគឺមានកន្លែងលេងកំសាន្តជាច្រើនហើយមាន resort ជាច្រើនដែលជាតម្រូវការរបស់បងប្អូនទាំងអស់គ្នាដែលចង់មកគេងបែបណាចង់ស្នាក់នៅបែបណាគឺមានតាមតម្រូវការរបស់បងប្អូនសម្រាប់បងប្អូននៅក្រៅស្រុកបងប្អូនខ្មែរឬក៏ជនជាតិបងប្អូនជនជាតិបរទេសដែលគាត់ចង់មកលេងប្រទេសនាងខ្ញុំហើយគាត់អាចជ្រើសរើសមកលេងនៅតាមកោះបានដូចជាកោះរងសន្លឹមកោះទន្សាយឬកោះស្ដេចនាងខ្ញុំកំពុងតែបង្ហាញវីដេអូបងប្អូនផ្ទាល់នេះអ្វីដែលសំខាន់គឺផាសុកភាពហើយនឹងអត់មានអសន្តិសុខគឺមានសម្ដាប់ធ្នាប់ល្អបងប្អូនចាអញ្ចឹងបងប្អូនអាចជ្រើសមកលេងនៅទីនេះបានចាសម្រាប់បងប្អូនដែលចូលចិត្តលក្ខណៈស្ងប់ស្ងាត់សម្រាប់បងប្អូននៅក្រៅប្រទេសបងប្អូនអាចមកជ្រើសរើសមកលេងនៅកោះស្ដេចនេះបានដោយសារតែកោះស្ដេចនេះជាកន្លែងមួយដែលមានផាសុកភាពអនាម័យហើយសន្តិសុខល្អចាហើយមួយទៀតគឺមានកន្លែងដែលយើងដើរលេងច្រើននៅជុំវិញកោះនេះមាន resort ជាច្រើនសម្រាប់បងប្អូនជ្រើសរើសហើយចង់មកលេងចាតាមតម្រូវការបងប្អូនមាន resort នៅជាប់មាត់ឆ្នេរមានបែបខ្មែរបែបអឺរ៉ុបទោះគាត់មាន resort ធំនៅទីនេះមែនមាន restaurant មានអីប៉ុន្តែភ្ញៀវពីក្រៅមកគាត់អត់ស្នាក់នៅកន្លែងគាត់ក៏អាចចូលមកលេងកន្លែងនេះបានដែរចាប៉ុយប្រាំងអំបញ្ញមិញណាបងប្អូនគឺគាត់ត្រូវកាត់ឆែកម្នាក់$1ដើម្បីចូលមើលកន្លែង resort គាត់ចាដោយសារជនជាតិអឺរ៉ុបគាត់ជាអ្នកកាន់កាប់អញ្ចឹងគាត់ត្រូវការចំណាយលើនឹងដែរអញ្ចឹងគាត់ឆែក$1ម្នាក់ទៅដើរមើលកន្លែងគាត់ឲ្យស្រស់ស្រាយហើយគាត់ថែមកូកាយើងម្នាក់មកកំប៉ុងចាបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំបានមកដល់ទស្សនៈដែលនាងខ្ញុំគេងហើយនាងខ្ញុំនឹងបងស្រីក៏បានរៀបចំអាហារមួយចំនួនទុកពេលល្ងាចនេះជាមួយនឹងអាំង barbecue ហើយបងស្រីមានក្តាមមកបងមានក្តាម2គីឡូបងស្រីគាត់ទិញក្តាម2គីឡូអានឹងស្ងោរបងណោះស្ងោរហើយខ្ញុំមិញមានម៉ាក់មានត្រី2មុខត្រីកំុងហើយត្រីក្រហមប៉ុន្តែនៅខាងខ្ញុំគេហៅត្រីជោគតឹង
ពេលដែលយើងអាំងទៅគេចោកវាមកតឹងញ៉ាំណាចាហើយពេលល្ងាចមិញគឺខ្ញុំអត់បាន review ពីមុខនេះចែកជូនបងប្អូនទស្សនាដោយសារខ្ញុំជាប់ទៅធ្វើវីដេអូកន្លែងមួយទៀតដើម្បីចែកជូនបងប្អូនเนาะតែឥឡូវនេះថ្ងៃនេះគឺនាងខ្ញុំនៅកន្លែងដែលនាងខ្ញុំសម្រាប់ហើយនាងខ្ញុំនឹងអាំង barbecue នៅទីនេះនិយាយគឺស្រស់ស្រាយមែនតើបងប្អូនចាទៅទៀតភ្លើងភ្លឺគ្រប់មុខអញ្ចឹងទៅវាច្បាស់ចាច្បាស់នឹងហើយកន្លែងនេះយើងអាចជិះតងបដាជិះយើងទម្លាក់ខ្លួនទៅលេងទឹកបានបងប្អូនចាតែខ្ញុំមិនដឹងថាទឹករាក់ឬក៏ទឹកជ្រៅទេនេះតែអីខ្ញុំចេះហែលទឹកដែរដោយសារខ្ញុំពីក្មេងក្មេងល្អកំពូលក្មេងបងប្អូនពេលខ្ញុំមកខ្ញុំជិះអាទូកហ្នឹងបងប្អូនគេបើកឡើងហុយផ្សែងតាមទឹកហ្នឹងបងប្អូនមិនបើកយឺតចេះណាបើកឡើងអាលាក់ក្ដុកនោះថៃយើងត្រូវវះពោះអត់អាំងហូបបាច់ទេបងឲ្យថៃសមុទ្របាច់ទេអត់ថៃវិញយើងបេះចេញទៅវះទៀតប៉ុណ្ណឹងបានហើយព្រោះនៅសមុទ្រពិបាកទឹកសាបអញ្ចឹងទឹកសាបរៀងថ្លៃបងប្អូនយើងជួយសំចៃគាត់ផ្លេចមិនបងប្អូនថៃនេះខ្ញុំចង់យកអាចវាចេញដោយសារយើងអត់ដែរញ៉ាំបើត្រីជោគតឹងយើងដែរញ៉ាំយើងបាច់យកពោះវាចេញទេចាហើយក្បត់នេះយើងមុតដែរថ្មីចាហើយមិញខ្ញុំចិត្តដៃខ្លួនឯងលេងចាតិចចឹងហើយឈាមបាត់ហើយយើងធម្មតាយើងអត់មានជ្រុញអត់មានអីចឹងវារៀងពិបាកតិចតែចាំខ្ញុំទិញក្បត់នេះរៀងមុតចាអូមិនសូវមានអាចដែរណាអូខេតម្លាក់ចូលសមុទ្រទៅវាត្រីវាស៊ីវិញហើយបងប្អូនចាដៃខ្លះទៅទៀតខ្លះហើយបងប្អូនអើយមានតែមួយចាឥឡូវនេះយើងពងអាំងមកហើយមករៀងទូចដែរខ្ញុំយកទៅស្រុះខ្លះហើយសាល់ម៉ានរៀងធ្វើយើងយកមកអាំងជាមួយនឹងត្រីយើងចាអានេះត្រីគេអានេះគេហៅត្រីក្រហមពូគេថាអាំងត្រីក្រហមឆ្ងាញ់តែអត់ដែរសាកដែរទេទិញមកអូមួយមុខទៀតមកដល់ហើយបាទសិតតែចុងភៅ3សេះយើងញ៉ាំគ្រឿងសមុទ្រនៅលើទឹកសមុទ្រហើយចលអាកាសបរិសុទ្ធចាញ៉ាំទៅឆ្ងាញ់ផងហើយស្រស់ស្រាយទៀតនោះទៅសងស្រួយចាក្លាសេតកកយូតាមមកស្រួយស្ងោប់ចាញ់ណា YouTuber ចាពូឲ្យចាញ់ចតទៅមកឆ្ងាញ់ពូអានេះមកយើងស្រស់បងប្អូនចាយើងដាក់ទឹកត្រីកោះកុងយើងនៅកោះកុងយើងញ៉ាំទឹកត្រីកោះកុងអានេះប្រដាក់បាននេះទឹកញ៉ាំខោឲ្យពូដាក់បាយទៅវិញទៅញ៉ាំផងដាក់ហូបមកចាពូឲ្យបង sạch cho đam được mà Okay, phun sớm nó phun sớm hay tóc mà vui nhắm trái sớm một
បងប្អូនឯងមើលមិញខ្ញុំសុំបងសេហាបានក្តាមពីរ តំបងសេបានមួយហើយខាងបងប្អូននោះមួយទៀត បោកមើលម្នាក់មួយម្នាក់មួយម្នាក់មួយប៉ារ៉ាមើលស្នូកមក បងទាំងអស់គ្នាឥឡូវនេះនេះខ្ញុំបានមកដល់កន្លែងផ្ទះសំណាក់ដៃនេះខ្ញុំគេងអឺ again